ហើយគ្រឿងផ្សំរបស់យើងមានដូចជាមីខ្ញុំប៉ាតេមានស្ករមានស្បែកគោខ្ទឹមត្រប់ម្ទេសខ្ទឹមក្រហមប៉េងប៉ោះក្រូចឆ្មារទឹកក្រហមហើយនឹងប៊ីចេងចា៎ឥឡូវយើងចាប់ផ្ដើមយកមីស្រុកសិនឥឡូវនេះយើងដាក់មីស្រុកសិន